អាយយកាយកន្លែងនេះទៅហើយអាយ៉ាអាយ៉ាទៅលោកទៅលោកមកលុកដាប់ដៃរបស់សុកធីដើរចូលដាប់ដៃដើរចូលចាប់អោបជាប់កន្លែងនេះចាប់អោបជាប់បាទពីរដៃពេញពេញអើពេញ ទឹកទី1 បាទបងប្អូនសូមកម្លាំងចិត្តទាំងអស់គ្នាមួយមក បាទសូមសម្រាប់ចិត្តទាំងអស់គ្នាក្រហមពេជ្រសម្បត្តិខៀវសុកធីបាទជម្រាបជូនបងប្អូនឲ្យស្គាល់កាន់តែជាក់ម្ដងទៀតណាបាទតោះឆ្វេងពីពេជ្រសម្បត្តិ5ទឹកការប្រកួតទៅតាមខ្សែក្រវ៉ាត់ថ្មីកោះកេះ Extreme Super Diamond ហេឆ្វេងទល់វ៉ាជើងក្រោមពីពេជ្រសម្បត្តិគាត់ជាសុកធី ដើរចូលពីពេជ្រសម្បត្តិដេញចូលដល់រិចពីពេជ្រសម្បត្តិអាយយឆ្វេងស្រាប់ឆ្វេងស្រាប់ពីសុកធីមកវិញយ៉ាឆ្វេងពីសុកធីដើរចូលពីពេជ្រសម្បត្តិទាត់ជើងលូកស្ដាំមកមួយពីពេជ្រសម្បត្តិពេជ្រសម្បត្តិលូកទាត់ជើងក្រោមពីសុកធីឆ្វេងស្ដាំឆ្វេងស្ដាំបោះជង្គង់ស្ដាំមកមួយរយៈដើរចូលទាត់ជើងក្រោមពីសម្បត្តិសុកធីដើរចូលវិញទាត់ជើងក្រោមពីសុកធី ទាត់ជាក្រោមសអ្វីពីសម្បត្តិលោកស្ដាមពីសុកធីទាត់ជាក្រោមពីសុកធីទាត់ជាក្រោមពីសុកធីដើរចូលលុកឆ្វេងស្ដាមឆ្វេងស្ដាមពីពេជ្រសម្បត្តិអឺតែញាក់ដើរចូលដដែលធាក់ស្ដាមទល់លុកឆ្វេងស្ដាមឆ្វេងស្ដាមហើយតែញាក់ដើរចូលដេញចូលទាត់ជាក្រោមសមកមួយ សើយស្ដាមផុតពីសម្បត្តិមកគូនេះកម្ពស់កម្ពស់ប៉ុនគ្នាមែនទេកម្ពស់ប៉ុនគ្នាហើយកម្ពស់ពុកត្រឹមគ្នាទៀតរិចស្ដាមពីសុធីកត់ជើងក្រៅពីសុធីរាក់ឆ្វេងទៅពីសុធីវែងស្ដាមជួយកត់ជើងក្រៅមួយពីរមួយពីរសមួយពីសម្បត្តិតមួយទៅគ្នាពីសុធីរិចឆ្វេងពីសម្បត្តិឆ្វេងស្ដាមឆ្វេងស្ដាមពីធំទឹកពីសម្បត្តិបាទចូលអូយអើយរាក់ឆ្វេងទៅពីសុធី នៅតែញាក់ដើរចូលដដែលនៅតែញាក់ដើរចូលលោកឆ្វេងដែលចូលពីសម្បត្តិរៃឆ្វេងទុកជើងក្រោមផតមកមួយរៃឆ្វេងទាត់ជើងក្រោមពីសុកទីសងមកវិញពីសម្បត្តិអត់បញ្ហាទាត់ជើងក្រោមលោកឆ្វេងពីសម្បត្តិទាត់ជើងក្រោមពីសុកទីទាត់សងមកវិញពីសម្បត្តិហើយឆ្វេងស្ដាំពីសម្បត្តិទាត់ជើងក្រោមពីសុកទីលោកឆ្វេងស្ដាំឆ្វេងស្ដាំពីសម្បត្តិហើយស្ដាំពីសម្បត្តិឆ្វេងស្ដាំទាត់ជើងក្រោមពីសុកទីចូលឆ្វេងស្ដាំឆ្វេងស្ដាំពីសុកទីអើយអើយទៅទៀតហើយដេញចូលទៅទៀតហើយលោកឆ្វេងស្ដាំដេញចូលដេញចូលពីសម្បត្តិទាត់ជើងក្រោមពីសម្បត្តិសម្បត្តិមួយពីរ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 អូយទឹក គូដណ្ដើមខ្សែក្រវ៉ាត់ Extreme Power Boom Cambodia គុនខ្មែរទឹកទី2 បាទចូលមកដល់ទឹកទី2នៃការប្រកួតខ្សែក្រវ៉ាត់ពេជ្រ Extreme Power Boom គុនខ្មែរទឹកទី2កីឡាករមកក្រហមពេជ្រសម្បត្តិបាទប៉ះជាមួយនឹងកីឡាករសុកធីមង្គលទាវបាទព្យាយាមដើរចូលសម្បត្តិដើរចូលវាយមកបាច់ទឹកចាយពេជ្រសម្បត្តិលុកដាប់ដៃកន្លែងនេះមួយសិនអើគ្រីគ្នាកែងរបស់ពេជ្រសម្បត្តិវិញលុកដាប់ដៃខាងឆ្វេងចាក់ទុកមួយសិនរបស់សុកធីដាប់ដៃទៅវិញទៅមកដូចគ្នាទាត់ជើងក្រោមមួយសិនហើយចូលកន្លែងនេះមិនដៃរបស់ពេជ្រសម្បត្តិអើសុកធីជង្គង់តែអត់ដល់សម្បត្តិលូកបានពីរដៃតែមិនដល់ដូចគ្នាទាត់មកជើងរបស់សុកធីចូលមកដៃពេញបីទឹកចាយដូចគ្នាបាទដើរចូលទាត់ជើងក្រោមមួយសិនបាទសម្បត្តិដើរចូលលូកដាប់ដៃពេញរបស់សុកធីឲ្យដើរចូលកន្លែងនេះអាយយកែងលឿនមែនទែនរបស់សុកធីសម្បត្តិដើម្បីស្វែងការមួយពេញសម្បត្តិដើរចូលទាត់ជើងក្រោមមួយសិនសុកធីមួយមួយសិនចាក់ទុកទាត់ជើងឆ្វេងមួយរបស់សុកធីអើសម្បត្តិដើរចូលសម្បត្តិអាមេមួយសម្បត្តិដើរចូលលោកគ្រូម៉ាក់សមឿនអើសម្លឹងទៅលើកីឡាករទាំងពីរអត់ប្រព្រឹត្តគ្នាទេតម្រៃថ្វាយការលូកម្ដាយខាងស្ដាំលូកតងទៅវិញខាងឆ្វេងដូចគ្នាបាទដើរចូលក្តាប់ដៃរបស់ពេជ្រសម្បត្តិអើការតាំងឃុំដើរចូលដើរចូលលូកម្ដាយខាងឆ្វេងបាត់ជើងក្រោមមួយរបស់សុកធីសុកធីតាក់ជើងទប់កន្លែងនេះអូយលោកគ្រូប្រាប់ឲ្យថាកុំតោកណាអាយយមកជើងកន្លែងនេះម៉ាំងបាច់ទឹកខ្ចាយទៀតបាទសុកធីពាត់មកជើងបាញ់មិនដើរចូលរបស់ពេជ្រសម្បត្តិពេជ្រសម្បត្តិដើរចូលវាយម្ដាយមួយសិនចាប់ទាត់ចាប់ចាប់ចែកគង់របស់ពេជ្រសម្បត្តិអើសុកធីសុកធីសុកធីតម្រូវគាត់កាបានពីដៃទាត់មកជើងទៀតកន្លែងនេះអត់អីទេដើរចូលនៅតែដើរចូលគេថាសិស្សសិស្សប្អូនគឺបានបញ្ចប់សុកធីដើរចូលដើរចូលដូចគ្នាដើរចូលដូចគ្នាសុកធីថយក្រោយទីសិនពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលទាត់មកជើងរបស់សុកធី អើអោបជាប់កន្លែងនេះបដូរក្តាប់ដៃគ្នាទៅវិញទៅមកចាប់បោកកន្លែងនេះកែងរបស់សុកធីមួយទៀតអូយបាទពេលវេលាមកសល់35វិនាទីអើ សុកធីបោះជង្គង់មួយសុកធីចាក់ជង្គង់មួយសុកធីកាយមួយទាត់ជើងក្រោមមួយទៀតធាក់តូចមួយសិនសម្បត្តិដើរចូលសម្បត្តិបោះមកជង្គង់វិញកែងរបស់សុកធីចូលកណ្ដាប់ដៃកន្លែងនេះពេញពេញសុកធីដើរចូលបោះជង្គង់មួយទៀតរបស់សុកធីអាដើរចូលបន្តទៀតជលោទៅជលោមកជលោទៅជលោមកសម្បត្តិដើរចូលសុកធីថយក្រោយទីជង្គង់មួយរបស់សុកធីសុកធីចេញមួយទៀតសម្បត្តិដើរចូលសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលសម្បត្តិទាត់មួយសុកធីកណ្ដាប់ដៃរបស់សម្បត្តិជួយមួយស្នាមមួយអាដើរ Team Power Boom Cambodia គុនខ្មែរទឹកទី3 អាឥឡូវនេះកណ្ដាលចូល ទស្សនាការប្រកួតដើរចូលហើយបាទសុកធីពេញសម្បត្តិពេញសម្បត្តិសុកធីសុកធីពេញសម្បត្តិពេញសម្បត្តិសុកធី1 2 1 2បាទគាត់ក្រោមមួយបដូរកណ្ដាប់ដៃឲ្យទៅហើយសម្បត្តិអត់ទុកទេសុកធីក៏រឹងណាស់ដែរបោះជង្គង់ទៅវិញទៅមកជង្គង់មួយទៀតជង្គង់មកមួយទៅទៀតហើយកែងបោះជង្គង់មកមួយដរាច់ឆ្វេង ត្រៃស្ដាំមកមួយទៀតកាប់ចាស្ដាំមួយទៀតពីសុកធីដើរចូលពីសម្បត្តិសម្បត្តិដើរចូលកាត់វិញដើរចូលលូកឆ្វេងពីសម្បត្តិនៅនេះអ្នកដើរចូលដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិលូកស្ដាំមួយពីរមួយពីរពីសម្បត្តិអ្នកកាត់តម្លៃស្ដាំទាត់ជើងក្រោមនេះចូលទៅត្រៃស្ដាំមកមួយទៀតផងនេះសុកធីមកកែសុកធីនេះអ្នកដើរចូលដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិទាត់ជើងក្រោមពីសុកធី ហើយស្ដារមកមួយពីសម្បត្តិលោកស្ដារមកមួយពីសុកធីគាត់ក្រោមអាយយបោះជង្គង់ឆ្វេងជង្គង់ហោះកែពីសុកធីលោកស្ដារពីសម្បត្តិសម្បត្តិថែមមួយទៀតហើយទីនេះដើរចូលដើរចូលពីសម្បត្តិបោះជង្គង់ឆ្វេងពីសុកធីតមកវិញពីសម្បត្តិហោមួយមួយទៀតមកយ៉ារីយ៉ាដើរចូល អេពីសុកទីបោះជង្គង់ឆ្វេងពីសុកទីលូកឆ្វេងពីសុកទីសម្បត្តិនៅដើរចូលសម្បត្តិនៅដើរចូលលូកឆ្វេងកដោកដាប់ដៃមួយពីរមួយពីរកាត់ចានពីសម្បត្តិអើយអើយបោះជង្គង់ឆ្វេងហើយនេះដើរចូលដែរនេះដើរចូលឆ្វេងឆ្វេងឆ្វេងបោះជង្គង់ឆ្វេងទៅមួយដល់មួយពីរមួយពីរលូកដេញចូលដេញចូលដល់ឲ្យស្ដាប់ផុត រៀងតតជើងក្រោមដេញចូលដេញស្ដាំស្វេស្ដាំស្វេស្ដាំដេញចូលដេញពីពីបាត់ហើយចូលមកពីសុកទីបោះជង្គង់ស្ដាំពីសុកទីជង្គង់ស្ដាំពីសុកទីកែងពីសម្បត្តិដេញចូលកែងបោះស្ដាំពីសម្បត្តិបោះជង្គង់ស្ដាំតមកវិញពីសុកទីបោះជង្គង់ពីសុកទីវ៉ៃចាំតែ3ទឹកទេដល់ស្ដាំពីសម្បត្តិឲ្យស្វេស្ដាំស្វេស្ដាំពីសុកទីមកវិញអូយតាន់ណាស់តាន់ប៉ះប៉ះតាន់ហើយតាន់ប៉ះតាន់ហើយតាន់ប៉ះតាន់ហើយណែទាត់ជើងក្រោមមកមួយទៀតពីសុកធីប្រើក្បាច់ហើយប្រើបច្ចេកទេសហើយរិចស្ដាំពីសុកធីចប់ទឹកទី ចាប់ទឹកតុកទីអូយបាទកែងមិនធម្មតាទេ5ទឹកបាទបងប្អូនណាឥឡូវយើងទឹកនេះទឹកទី4បាទបងប្អូនដែលទស្សនានៅលើកញ្ចក់ទូរស័ព្ទដៃកុំភ្លេចជួយ like ជួយ share ផងបោកកន្លែងនេះបាទដួលសូមកម្លាំងចិត្តឲ្យខ្លាំងខ្លាំងដល់កម្លាំងកទាំងពីរមួយមកបងប្អូនបាទឥឡូវអត់អីបាទដៃគ្នាមួយសិនបន្តការប្រកួតទៀតពេជ្រសម្បត្តិដើរចូលអាក្របីព្រៃពេជ្រសម្បត្តិប៉ះមនុស្សជើសុកទីលុកក្តាប់ដៃរបស់សម្បត្តិបានមួយបាទដើរចូលបន្តទៀតអចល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 ទៅចលមកសម្បត្តិហក់ពុះកាយមួយសុកទីចាប់ពុកជាប់ចាប់ពុកជាប់មិនធម្មតាទេណែលោកគ្រូម៉ាក់ទៅមើលក៏ប្រាប់ហើយណាសម្បត្តិហាមពុះពីលើណាហាមពុះកែងពីលើនេះគឺជាលក្ខន្តិកៈដែលច្បាប់សម្ព័ន្ធបដាគុណខ្មែរហាមគាត់បាទជាខ្ញុំដើរចូលជាខ្ញុំដើរចូលចលោចលោចលោកលូកម្ដាយវាយទៅលើធំទឹកកែងរបស់សម្បត្តិទាត់មកជើងរបស់សុកធីសម្បត្តិដើរចូលសម្បត្តិដើរចូលលូកស្ដាំមួយឆ្វេងមួយទាត់មកជើងរបស់សុកធីសម្បត្តិពុតជាប់អាយ៉ាគៀងហើយសម្បត្តិគៀងមនុស្សឈើមនុស្សឈើទប់ជាប់កន្លែងនេះចាប់អោបជាប់ចាប់អោបជាប់ជង្គង់ជង្គង់ទៅជង្គង់មកជង្គង់របស់សុកធីមួយទៀតគូនេះស្អីក៏ឆ្ងាញ់ដែរកែងក៏ឆ្ងាញ់ជង្គង់ក៏ឆ្ងាញ់ដែរដើរចូលបន្តទៀតបាទលូកក្តាប់ដៃកន្លែងនេះបាទលូកក្តាប់ដៃកន្លែងនេះអាយយបាទអរគុណលោកគ្រូលោកគ្រូក្លឹបទាំងពីរដែលបានផ្ដល់ជូនកីឡាករបានបង្ហាញសមត្ថភាពបោកកន្លែងនេះបាទដួល បាទដួលលើគ្នាលោកគ្រូអញ្ញាករាលោកគ្រូម៉ាក់សមឿនបាទឲ្យកីឡាករទាំងពីរក្រោកឡើងអូលោកគ្រូម៉ាក់សមឿនបាទប្រាប់ហើយបាទពីនេះកីឡាសុកទីវិញបាទកុំមានដល់សុកទីហាមបែងជើងណាបាទអូខេអត់អីទេម្នាក់ម្ដងម្នាក់ម្ដងទេមុននេះសម្បត្តិគាត់ធ្វើខុសលក្ខន្តិកៈឥឡូវសុកធីចឹងកីឡាស្មើគាត់ជើងក្រោមរបស់សុកធីលុកក្តាប់ដៃកន្លែងនេះចូលរបស់ពេជ្រសម្បត្តិចូលក្តាប់ដៃកន្លែងនេះចូលទៅដល់គ្រាគ្នាជាប់សុកធីព្យាយាមអាប់ជង្គង់អាប់ជាប់ជង្គង់ទៅវិញទៅមកជង្គង់ហើយជង្គង់ទៅវិញទៅមកចប់ទឹកទី1បាទកីឡាចាញ់ឈ្នះជារឿងធម្មតាទេណាបងប្អូនសំខាន់ពួកគាត់ប្រឹងណាបាទតាំងទឹក1ដល់ទឹក4 គូដណ្ដើមខ្សែក្រវ៉ាត់ Extreme Power Boom Cambodia គុនខ្មែរទឹកទី5ជាទឹកប្រៃព្រ័រ បាទឥឡូវទឹកទី5គឺជាទឹកកាត់ទឹកដីចុងក្រោយការប្រកួតបាគូពិសេសដណ្ដើមខ្សែក្រវ៉ាត់ពេជ្រ Extreme Power Boom បាទរវាងកីឡាករក្របីព្រៃពេជ្រសម្បត្តិប្រកួតក្រហមប៉ះប្រកួតជាកីឡាករសុកធីអភិរិទ្ធមនុស្សជឿសុកធីអាខ្សែក្រវ៉ាត់នេះខ្សែក្រវ៉ាត់ថ្មីសិនឡើងតែម្ដងបាទ Super Diamond បាទដើរចូលបន្តទៀតបាទសុកធីហក់ធាក់មកជើងកន្លែងនេះអលូកក្តាប់ដៃរបស់សុកធីចូលពេញកន្លែងនេះសម្បត្តិសម្បត្តិអាមេសម្បត្តិអាមេលូកបានពីរដៃអាសម្បត្តិអាមេចូលចាប់អោបជាប់កន្លែងនេះក្រៀកជាប់លោកគ្រូម៉ាក់សមឿនទប់កីឡាករទាំងពីរអត់ឲ្យតាណាទេញែកសិនដើម្បីបន្តការប្រកួតទៀតបងប្អូនយើងកំត្រូច្រើនណាស់បាទបាទការាចស្ទើរតែទូទាំងប្រទេសហើយហើយតំបន់មួយចំនួនអាយយកាយកន្លែងនេះទៅហើយអាយ៉ាអាយ៉ាទៅលោកទៅលោកមកលោកក្តាប់ដៃរបស់សុកធីដើរចូលក្តាប់ដៃដើរចូលចាប់អោបជាប់កន្លែងនេះចាប់អោបជាប់បាទពីរដៃពេញពេញអើពេញសម្បត្តិដើរចូលសុកធីសុកធីសុកធីថយតិចគាត់ជើងក្រោមមួយសិនគាត់មកជើងរបស់សុកធីសុកធីពេញសម្បត្តិដើរចូលໄວទៅលើគុំទឹករបស់ពេញសម្បត្តិហក់កែងមួយកន្លែងនេះអត់ដល់ទេហូមួយអាយ៉ាអើឥឡូវលោកគ្រូញ៉ាំរ៉ាត់មឿនសម្បត្តិនឹងដើមបុកចូលហើយសម្បត្តិដើមបុកចូលបាទក្តាប់ដៃរបស់សម្បត្តិគាត់ជើងក្រោមមួយសិនលោកក្តាប់ដៃទៅវិញមកដូចគ្នាញាក់ទៅញ៉ាំមកបាទប្រេថ្លៃរបស់ពេញសម្បត្តិខោរបស់សុកធីវិញអាដើរចូលដើរចូលចេញចូលកន្លែងនេះគាត់ជើងក្រោមមួយសិនដើរចូលអាយយ៉ាចាប់ជាប់កន្លែងនេះអាព្យាយាមចាក់ជង្គង់របស់សុកធីលោកគ្រូម៉ាក់សមឿនញែកសិនហើយបាទបងប្អូនសូមកម្លាំងចិត្តមួយទៀតមកបងប្អូនបាទដល់កម្លាំងចិត្តដល់កីឡាករបាទដើរចូលអើសម្បត្តិទៅកែងកន្លែងនេះសុកធីចាប់ដួលកន្លែងនេះដួលទាំងលោកគ្រូអញ្ញាកដាងឲ្យកីឡាករទាំងពីរបាក់ក្រោបឡើងបាទនៅតែដើរចូលដដែលសុកធីថយក្រោយបន្តិចសុកធីចលំទៅចលំមកដើរចូលក្តាប់ដៃឆ្វេងមួយស្ដាំមួយទាប់មួយជើងរបស់សម្បត្តិសម្បត្តិដើរចូលអើដើរចូលក្តាប់ដៃរបស់សម្បត្តិសុកធីញាក់ទៅញាក់មកគាត់ជើងក្រោមគាត់ជើងក្រោមគាត់ជើងក្រោមសុកធីចលោសុកធីថយគាត់ជើងក្រោមសម្បត្តិលូកក្តាប់ដៃក្តាប់ក្តាប់ដៃរបស់សម្បត្តិក្តាប់ដៃរបស់សម្បត្តិក្តាប់ដៃរបស់សម្បត្តិលូកទៅលូកមកអើថយរបស់សម្បត្តិមួយក្តាប់មួយឆ្វេងមួយដើរចូលដើរចូលគាត់មកជើងកន្លែងនេះដើរចូលចូលមកដៃពេញកន្លែងនេះអត់អីលុបមកដៃបន្ថែមទៀតអត់អីទេអត់អីទេកែជង្គង់របស់សុកធីអូយមិនទៅសើមិនបានទេគូនេះអើមាន50ឆ្នាំទេណាបងប្អូន100ឆ្នាំទៅមានគូពិសេសពិសេសនេះជួបគ្នាម្ដងគូនេះគេថាក្រាបលុកដាក់ដៃស្ដាំមួយឆ្វេងមួយជង្គង់របស់សមៈជង្គង់របស់សុកធីជង្គង់សងទៅសងមកលោកគ្រូអញ្ញាករាញែកកីឡាករទាំងពីរបាទដើរចូលសម្បត្តិដើរចូលដើរចូលសុកធីលុកបានម្ដាយសុកធីតាក់ទៅមួយលុកកន្លែងនេះទៅវិញទៅមកលុកកន្លែងនេះខោទៅខោមកខោទៅខោមកចប់ទឹកទី5ហើយបាទលទ្ធផលយ៉ាងណីយ៉ាងណាទីចិត្តបងប្អូននឹងដឹងហើយបងប្អូនគិតតែក្រហមឬខៀវក្រហមឬខៀវខៀវឬក្រហមខៀវឬក្រហមហូមួយ នីមួយនីមួយក្នុងអាការដាក់បន្ទុកចៅក្រមទី1សម្រាប់ដល់បន្ទុកជូនកីឡាករបង្គោលក្រហម97បង្គោលខៀវ98ចៅក្រមទី2បង្គោលខៀវបង្គោលក្រហមចៅក្រមទី2បង្គោលក្រហម97បង្គោលក្រហម98បាទសូមអធិស្ឋានម្ដងទៀតចៅក្រមទី2បង្គោលក្រហម97បង្គោលខៀវ98បាទបញ្ជាក់ថាជាថ្មីចៅក្រមទី3បង្គោលក្រហម97 បង្គោលខៀវ98បាទអបអរសាទរជ័យជំនះបានទៅលើអធិរាជមនុស្សឈើម្ចាស់ខ្សែក្រវ៉ាត់ Super Diamond សុកធី ខ្ញុំបាទមានកិត្តិយសសូមការអនុញ្ញាតក្រុមជើងអាដាមប្រធានសហព័ន្ធអាដាមខៅឆាយអ្នកអង្គញាលៀងមេងអ្នកអង្គញាអឹងឆៃងួនអង្គញាស្រីចន្ទថនបាទសូមបន្តបន្តកិត្តិយសឡើងមកលើសង្វៀនដើម្បីប្រគល់ជូននៅខ្សែក្រវ៉ាត់និងទឹកប្រាក់លើកទឹកចិត្តជូនទៅកាន់បងបាទម្ចាស់ខ្សែក្រវ៉ាត់ Power Boom បាទគឺអធិរាជមនុស្សឈើសុកធីអបអរសាទរ។